បានលើកឡើងពីបញ្ហាទាក់ទងនឹងទានរបស់អ្នកមានសិលហ្នឹងឯងពេញចិត្តអ្នកមានសិលហ្នឹងឯងគណាហើយដែលយើងមានសិលហើយមានបត្រៃណគមទៀតប្រសិនបើមានសិលដោយមនុស្សក្នុងបឋមពោធិកាលអាបឋមកັບមកទៅបឋមកັບអាហ្នឹងអាចមានសិលណាមនុស្សហ្នឹងប៉ុន្តែអត់មានបត្រៃសរណគមទេចាហ្នឹងតើតែព្រះពុទ្ធអង្គបានត្រាស់តាំងពីបឋមពោធិកាលរហូតមកព្រះអង្គបរិនិព្វានទៅនៅក្នុងព្រះពុទ្ធសាសនាហ្នឹងបានមានបត្រៃសរណគមហើយបើប្រៀបគ្នាដែលមានសិលអត់មានបត្រៃណគមហើយនឹងមានបត្រៃរណគមតែមិនតាន់បូកសិលហ្នឹងឯងបត្រៃណគមហ្នឹងគឺមានគុណធំជាងហ្នឹងឯងកុំចាំបាច់ត្រឹមតែមានសិលអត់មានត្រៃណគមហ្នឹងណាសំបីចេញទៅបួសជាតបោះឥសីបានសមាបត្តិ8លោកីយភិញ្ញាទៀតក៏មានគុណមិនស្មើបត្រៃណគមដែរនឹងដែលព្រះពុទ្ធអង្គសម្ដែងក្នុងបដិបុគ្គលិកទានណាក្នុងតេខិណាវិភង្គសោត3ដកលេខ28ក៏មានក្នុងសាលេកសោត3ដកលេខ20ក៏មានអត្ថកថាសាលេកសោតតេខិណាវិភង្គសោតមានព្រះពុទ្ធរិកាសម្ដែងពីបដិបុគ្គលិកទានទានដែលធ្វើចំពោះបុគ្គលមាន14ណារាប់ពីលើមកព្រះសម្មាសម្ពុទ្ធព្រះបច្ចេកពុទ្ធហើយនឹង4គូព្រះអរហន្តហើយនឹងបុគ្គលដែលកំពុងប្រណិប័តដើម្បីជាច្បាស់នៅអរហត្តផលហូហែរហូតមកដល់ព្រះសោតាបាននិងបុគ្គលដែលកំពុងប្រណិប័តដើម្បីជាច្បាស់នៅសោតាបត្តផលនឹង4គូទៅ8 8នឹងព្រះសម្មាសម្ពុទ្ធព្រះបច្ចេកពុទ្ធទៀត10ហើយនៅ4ទៀត4ទៀតយើងរាប់ពីក្រោមគេបង្អស់ទៅវិញឲ្យទានដល់សត្វតិឆានបាន100ឲ្យដល់មនុស្សដែលអត់មានបត្រៃសរណគមអត់មានសិលទៀតនឹងបាន1000ហើយឲ្យដល់មនុស្សដែលអត់មានត្រៃណគមប៉ុន្តែមានសិលនឹងបាន1សែនអត់មាន10000ទេ1000ទៅ1សែនហ្មងខុសគ្នា100ដងហើយឲ្យដល់តបោះឥសីនៅតែអត់មានបត្រៃណគមអញ្ចឹងប៉ុន្តែទៅបួសបួសជាតបោះបានសម្រេចរូបឈានអរូបឈានហើយបានអភិញ្ញាទៀតណាអភិញ្ញាលោកីហ្នឹងឯងដឹងអតីតជាតិទៅទិបចក្ខុទិបសោតហ្នឹងរលឹកជាតិបានហ្នឹងណាហើយសម្ដែងរិទ្ធបានដឹងចិត្តអ្នកដតីទៀតចេតោបរិយញ្ញាណលោកីអភិញ្ញាហ្នឹង5ណាហ្នឹងហើយទិបចក្ខុទិបសោតរលឹកជាតិបាន3ដឹងចិត្តអ្នកដតី4សម្ដែងរិទ្ធអធិវិធិហ្នឹងសមាបត្តិ8លោកីអភិញ្ញាហ្នឹងណាមានគុណមិនស្មើនឹងបុគ្គលដែលកំពុងប្រតិបត្តិដើម្បីបាននៅសោតាបត្តផលទេបើឲ្យទានច្រើនហើយព្រោះឲ្យទានអំបញ្ញមិញរាប់ពីក្រោមទៅហ្នឹង100 1000 1សែនហើយឲ្យដល់តបោះអិសីបានសមាបត្តិ8លោកីអភិញ្ញាហ្នឹងបាន1សែនកោតហ្នឹងឯងច្រើនណាស់1សែនហ្នឹង1កោតដងទៀតណាហ្នឹងឯងឲ្យត្រឹមតែមនុស្សដែលមានសិលណាប៉ុន្តែអត់មានត្រៃណគមហ្នឹង1សែនណាដល់ទៅតបោះអិសីដែលបានសមាបត្តិ8លោកីអភិញ្ញាហ្នឹង1សែនកោត1សែនហ្នឹង1កោតដងទៀតគឺតេតួងទៅនឹងបដិកិអកៈអ្នកទទួលទានហ្នឹងណាហ្នឹងឯងបើឲ្យទានដល់អ្នកដែលកំពុងប្រណិប័តដើម្បីជាច្បាស់នៅសោតាបត្តផលនេះហ្នឹងឯងរាប់មកទល់គ្នាកន្លែងហ្នឹងណារាប់មិនបានប្រមាណមិនអស់ ហើយអ្នកដែលកំពុងប្រតិបត្តិដើម្បីជាច្បាស់ដោយសោតាបត្តផលហ្នឹងរាប់ពីបត្រៃណគមទៅមិនតាន់បូកសិល5ចូលទេហើយដល់ទៅបូកសិលហ្នឹងបូកគុណថែមទៀតណាសិល5សិល8អត្តរិកសិលសិលសាមណេរសិលព្រះភិក្ខុអត់បូកសិលសរុបទេព្រោះសិលមានគុណទៅតាមលំដាប់រហូតដល់សិលព្រះភិក្ខុទៀតហ្នឹងទទួលគ្នានឹងបានសោតាបត្តមៈចាប់តាំងពីមានត្រៃណគមទទួលនឹងសោតាបត្តមៈឈ្មោះថាជាអ្នកកំពុងប្រតិបត្តិដើម្បីជាច្បាស់នៅសោតាបត្តផលនឹងរាប់មិនបានប្រមាណមិនអស់ហើយហើយដល់ទៅឲ្យទានចំពោះព្រះសោតាបាននោះក្រៃលែងណាហ្នឹងហើយនៅក្នុងសហសវៈគេថាធម្មបទហ្នឹងព្រះអង្គសម្ដែងឲ្យដល់លោកយៈមហាជនហ្នឹងហើយលោកយៈមហាជនក្នុងចក្រវាលតែបឋជនណាហ្នឹងហើយមិនបាន1/100នៃការឲ្យទានដល់បុគ្គលដែលបរិបូរដោយទិដ្ឋិរាប់ចាប់ពីព្រះសោតាបានទៅហើយគ្រាន់តែវន្តាថ្វាយបង្គំទេក្នុងពគាថាសហសវៈវគ្គទី8មានព្រះអង្គសម្ដែងក្នុងការដែលវន្តាថ្វាយបង្គំព្រះសោតាបានក្រៃលែងជាងបូជាតូចបូជាធំណាហ្នឹងហើយបូជាតូចក្នុងទានហ្នឹងបដិសន្ធារៈភ្ញៀវអីអីហ្នឹងបូជាតូចបូជាធំក៏ធ្វើមហាទានហ្នឹងទៅដល់លោកយៈមហាជនព្រះអដ្ឋាលោកបញ្យល់ថាធជនពេញមចក្រវាលហ្នឹងមិនបាន1/100នៃការវន្តាថ្វាយបង្គំដល់ព្រះសោតាបានហ្នឹងហើយហ្នឹងតេតួងទៅនឹងរឿងគុណបរិកិយកៈហ្នឹងឯងដោយកូនប្រុសស្រីបានធ្វើទានជាមួយមេដាបិតាណាអាហុណយាចៈបត្តានੰព្រះអង្គសម្ដែងនៅក្នុងបៃដកលេខ47អំពីភ្លើង7កងណាភ្លើងដែលត្រូវពន្លត់មាន3រាគៈគិទោសៈគិមោហគិហើយចំណែកភ្លើងអស់ហៅថាកដ្ឋគិអាហ្នឹងត្រូវបង្កាត់ក៏បង្កាត់ទៅពន្លត់ក៏ពន្លត់ទៅហ្នឹងហើយបង្កាត់កម្ដៅខ្លួនខែតិចអីចំអិនហូបអាហារដាំបាយអីចឹងទៅហ្នឹងឯងព្រាមហ្នឹងក៏បូជាភ្លើងព្រះអង្គប្រោសព្រាមហ្នឹងណាឲ្យបានដល់ត្រៃណគមជ្រះថ្លាក្នុងពុទ្ធសាសនាគាត់មានជំនឿមកព្រោះរឿងបូជាភ្លើងហ្នឹងជាប្រមុខនៃយញ្ញហើយចឹងហ្នឹងឯងប្រមុខនៃយញ្ញការបូជាយញ្ញរបស់ពួកព្រាមហ្នឹងគឺមានការបូជាភ្លើងហ្នឹងជាប្រមុខហ្នឹងហើយព្រះអង្គទ្រង់អនុមោទនាគាថានៅក្នុងសិលសូត្រណាគេនយៈជាដិលក៏បានថ្វាយទានដល់ព្រះរាមាភិនិងព្រះភិក្ខុសង្ឃហ្នឹងហើយព្រះអង្គក៏អនុមោទនាអំពីរឿងប្រមុខហ្នឹងសមុទ្រជាប្រមុខជាប្រធាននៃស្ទឹងទលេគង្គាយមនាមហីអចរវតីសារភូអីដែលហូរចូលចឹងទៅព្រះច័ន្ទក៏ជាប្រមុខនៃផ្កាយទាំងឡាយទៅព្រះអាទិត្យក៏ជាប្រមុខនៃកម្ដៅទៅព្រះរាជាក៏ជាប្រមុខនៃមនុស្សទាំងឡាយទៅតែអ្នកប្រាថ្នាបុណ្យមានប្រសង់ជាប្រមុខហ្នឹងឯងហ្នឹងក្នុងការអនុមោទនាគាថារបស់ព្រះរាមាប្រភេហ្នឹងឯងនៅក្នុងភ្លើង7កងនេះភ្លើង3ត្រូវពន្លត់អីណារាគៈគិទោសៈគិមោហគិហើយកដ្ឋគិត្រូវបង្កាត់ក៏បង្កាត់ទៅពន្លត់ក៏ពន្លត់ទៅប៉ុន្តែនៅ3ទៀតនេះក៏3បូជាទី1គឺតក្ខណយគិភ្លើងគឺតក្ខណយបុគ្គលប្រសង់ហ្នឹងហើយក្នុងពុទ្ធសាសនាហ្នឹងទី2អាហុណយគិមេដាបិតាដែលកូនប្រុសស្រីក៏3បូជាដោយបច្ច័យ4ហ្នឹងណាហើយបានទី3កហបតគិកហបតីហើយនឹងអគិអគិភ្លើងហ្នឹងក៏បីបូជាព្រះអង្គសម្ដែងជាភ្លើងដែលក៏បីបូជាទៅតាមឧបនិស្ស័យរបស់ព្រាមហ្នឹងដែលគាត់បូជាភ្លើងប៉ុន្តែអត់យល់ហេតុផលព្រះអង្គសម្ដែងទៅយល់ភ្លើងដែលត្រូវបូជានៅនេះឯនេះតក្ខណយគិប្រសង់អោណយគិមេដាបិតាកហបតគិអ្នកធំក្នុងផ្ទះហ្នឹងហើយ ទៅបូជាឲ្យតម្លៃឲ្យកិត្តិយសភរិយាជាមេផ្ទះទៅស្វាមីជាមេគ្រួសារអញ្ចឹងណាជាអ្នកធំក្នុងផ្ទះកូនចៅអីត្រូវគោរពបូជាទាសកម្មករអីទៅទាំងអស់ហ្នឹងហ្នឹងឯងគោរពបូជាអ្នកធំអ្នកណាដែលជាធម្មធានក្នុងផ្ទះបូជាមានសិរីសួស្តីដោយការបូជាហ្នឹងមានការគោរពនៅក្នុងបៃដកលេខ42ឧរវេលរវៈបឋមឧរវេលសោតហ្នឹងព្រះអង្គគង់នៅវត្តចេតពុនទេតែព្រះអង្គសម្ដែងថាកាលដែលតថាគតនៅនៃឧរុវេលាសេនានិគមតថាគតមានដីត្រេះនេះថាបុគ្គលរស់នៅដោយមិនមានសេចក្តីគោរពរមែងប្រព្រឹត្តទៅជាទុក្ខហ្នឹងឯងសំបីព្រះអង្គក៏រកបុគ្គលដែលត្រូវគោរពដែររស់ទៅអត់មានសមណៈព្រាហ្មណ៍ណាមានសិលសមាធិបញ្ញាវិមុតវិមុតញ្ញាណទស្សនៈដើម្បីព្រះអង្គគោរពព្រះអង្គក៏ទ្រង់គោរពពធហើយតាមមតិព្រំក៏មកអបអរសាទរណាហ្នឹងឯងពពុទ្ធគ្រប់អង្គគោរពពធអញ្ចឹងទៅប្រកាសវិគាថាទៅហើយបានព្រះអង្គម្ដែងនៅក្នុងខាងចុងនៃបឋមឧរវេលសោតហ្នឹងយតោចខោភិក្ខវេសង្ឃោបិមហតេនៈសមនាកតោនៃភិក្ខុទាំងឡាយក្នុងកាលណាដែលសង្ឃដល់នៅសភាពជាធំអដ្ឋមេសង្ខេបិគិរវោតិក្នុងកាលនោះអដ្ឋៈណាទទួលពីយតោមកហ្នឹងក្នុងកាលណាក្នុងកាលនោះមេតថាគតហ្នឹងសង្ខេបិគិរវោតិក៏មានការគោរពសំបីក្នុងសង្ឃហ្នឹងឯងសង្ឃដែលជាបឋមធានថែរក្សាពុទ្ធសាសនាមកណាហ្នឹងឯងគឺទុកជាទិដ្ឋានុគតិដែលព្រះរដ្ឋាលោកបញ្យលត្រង់ដែលព្រះអង្គមិនទទួលចីវរពមេតិឆាដែលថ្វាយព្រះអង្គដោយចំពោះហើយណាព្រះអង្គឲ្យថ្វាយដល់សង្ឃអម្បយ៉ាងម៉េចក៏ព្រះអង្គមិនទទួលព្រះអនន្តជួយអម្បទៀតរំលឹករំលើកគុណពមេតិឆាទៀតក៏ព្រះអង្គអត់ទទួលណាព្រោះបើលើកពីគុណព្រះអង្គក៏លើកពីគុណដែរគុណព្រះអង្គដែលព្រះអង្គត្រាស់ថាជាអាចារ្យណាដែលបានឲ្យពមេតិឆាហ្នឹងទី1មានបត្រៃរណគមមិនញាប់ញ័រមិនញាប់ញ័រក្នុងពុទ្ធធម៌ប្រសង្ឃទី2មានសិល5មិនដាច់មិនធ្លុះមិនប្រព្រោះមិនប្រពេលព្រោះក្នុងកាលនោះព្រះអង្គប្រុសពមេតិឆាហ្នឹងបានតាំងនៅក្នុងសោតាបត្តផលហើយណាមុននឹងមកបួសណាព្រះអង្គយាងទៅកបិលផោះលើកទី1ហ្នឹងអង្គស្ថាបនាពមេតិឆាហ្នឹងបានសោតាបត្តផលហើយព្រះបាទសិរីសធោទនៈហ្នឹងបានសោតាបត្តផលតាំងពីយាងមកខាត់ដំណើរព្រះអង្គបិណ្ឌបាតឲ្យព្រះអង្គយាងទៅទទួលចង្ហាន់ក្នុងព្រះបរមរាជវាំងហើយដល់មកក្នុងព្រះបរមរាជវាំងសម្ដែងពធទៅពមេតិឆាព្រះមហាប្រជាបតិគតមីបានសោតាផលបាទសិរីសធោទនៈពុទ្ធបិតាបានសក្តិគេផលក្រោយមករាប់ពីថ្ងៃដែលព្រះអង្គយាងទៅមកបាន7ថ្ងៃហ្នឹងព្រះអង្គទ្រង់ប្រទានមហាធម្មបាលជាដកហ្នឹងប្រកាសសច្ចធម៌ទៅពុទ្ធបិតាបានដល់អនាគាមិផលហ្នឹងឯងហើយក្នុងរវាងហ្នឹងដែលពមេតិឆាថ្វាយចីវរដល់ព្រះពុទ្ធអង្គហ្នឹងណាដែលខំដាំកបាសខ្លួនឯងខំត្បាញខំអីធ្វើឲ្យពេញដៃពេញជើងហ្នឹងឯងនិយាយដូចថាវាពេញចិត្តនឹងធ្វើដោយផ្ទាល់ប្រហោះហើយស្រាប់តែព្រះអង្គអត់ទទួលមុនបងតោមនោះដែរណាបានដឹងរឿងទៅបានសប្បាយបតីព្រោះព្រះអង្គទ្រង់គោរពសង្ឃក្នុងពេលហ្នឹងគោរពសង្ឃត្រង់ដែលព្រះអង្គអត់ទទួលព្រះអង្គឲ្យថ្វាយដល់សង្ឃហ្នឹងនៅក្នុងតេកណាវិភាំងសោត3ដល់លេខ28យើងឃើញហើយហ្នឹងហើយព្រះកថាលោកបញ្យល់ថាដើម្បីទុកជាទិដ្ឋានុគតិឲ្យដល់ពពួកជនទាំងឡាយគោរពបូជាសង្ឃដើម្បីសង្ឃថែរក្សាពុទ្ធសាសនារហូតគ្រប់5000ព្រះវស្សាហ្នឹងឯងខ្ញុំណាក៏ចេះតែរំលឹករឿយរឿយហ្នឹងអំពីគុណព្រះសង្ឃហ្នឹងឯងក្រែងតែយើងអត់បានចាប់ផ្លឹកណាបានចាប់ផ្លឹកទៅគឺរឹងរិតតែមានកម្លាំងចិត្តដើម្បីទទួលយកបត្រៃបីដកហ្នឹងមកប្រតិបត្តិទៀតដែរប៉ុណ្ណាព្រះរាមាពភាណាព្រះអង្គយកបតីទុកដាក់ក្រៃលែងហើយណាហ្នឹងឯងដើម្បីប្រោសសត្វលោកដើម្បីឲ្យពុទ្ធបរិស័ទយើងហ្នឹងបានទទួលពធជាមរតកហ្នឹងណាពុទ្ធបរិស័ទយើងហ្នឹងចូលក្នុងសំណាញ់ញាណព្រះអង្គហ្នឹងឯង ដែលជាអ្នកមានបុណ្យណាមានបុណ្យត្រូវបានដល់បត្រៃសរណគមជាដើមហ្នឹងចូលសំណាញ់ញាណហើយអ្នកដែលត្រូវបានដល់ត្រឹមបត្រៃណគមមិនចាំបាច់ដល់ទៅសោតាបត្តមៈសោតាបត្តផលទេណាហើយសត្វទេឆានទៀតដូចដូចនន្ទោបនន្តនិករាជអីចឹងណាណាណាទៀតយើងមើលទៅមនុស្សសង្កេលកៈមាននប់អីពួកព្រាមពួកអីបានត្រឹមតែដល់បត្រៃណគមច្រើនណាអត់បានសម្រេចមគ្គផលប៉ុន្តែសុំដល់ព្រះពុទ្ធធម៌ប្រសង្ឃណាជាបាសកចាប់ពីថ្ងៃហ្នឹងតទៅហ្នឹងសិតតែចូលសំណាញ់ញាណណាម្នាក់ឯងក៏ព្រះអង្គយាងទៅថានៅលើផែនដីព្រះអង្គយាងទៅជួបទៅអានេះជាមួយនន្ទោបនន្តនិករាជព្រះអង្គត្រូវប្រើពេលមកព្រឹកហើយព្រះអង្គយាងទៅដោយរិទ្ធទៀតភិក្ខុសង្ឃតាមទៅទៀតព្រះមហាមោគលានទទួលឧបទេសពីព្រះអង្គទៅម្ដែងរិទ្ធអីទប់តលតតាំងឲ្យនាគនឹងដាក់ចុះនៅទិដ្ឋិមាននេះហើយបានសុំដល់ព្រះមហាមោគលានជាសរណៈព្រះមហាមោគលានថាឲ្យមកដល់ព្រះពុទ្ធនេះអាហ្នឹងគ្រាន់តែខ្ញុំណាលើកជាឧទាហរណ៍ថាគ្រាន់តែបានដល់បត្រៃណគមចូលសំណាញ់ញាណព្រះអង្គណាហើយចំរំយើងជាមនុស្សហើយមិនមែនតែម្នាក់ឯណាទេបន្ទាប់ពីព្រះអង្គបរិនិព្វានទៅ100ឆ្នាំ1000ឆ្នាំ2000ឆ្នាំរហូត2569នេះហើយតទៅទៀតនេះមនុស្សលានលានអ្នកកោតកោតកោតដែលត្រូវបានបត្រៃណគមណាយើងគិតតែសវណ្ណភូមិខ្មែរយើងនឹងមើលមើលរហូតមកនឹងរាប់មនុស្សមិនអស់100ឆ្នាំ200ឆ្នាំ300ឆ្នាំកើតប្រមាណហើយតទៅមុខទៀតនេះឥឡូវយើងនិយាយត្រឹមតែយើងនេះពុទ្ធបរិស័ទយើងអ្នកមានបុណ្យណាកុំកុំកុំមើលងាយខ្លួនយើងណាថាខ្ញុំអត់បុណ្យអីចេះចោះណាមានបត្រៃរណគមហ្នឹងណាគឺយើងមានបុណ្យត្រូវមានត្រៃណគមហើយបានព្រះអង្គយកបតិខ្វល់ខ្វាយធ្វើយ៉ាងម៉េចឲ្យមានបត្រៃបីដកមកបានយើងអាចមានបត្រៃណគមបានបត្រៃណគមនេះសម្បត្តិក្រៃលែងជាងសម្បត្តិព្រំទៅទៀតទេវតាប្រអិនប្រព្រំសមាបត្តិ8លោកីអភិញ្ញាសមាបត្តិ8មិនទៅឲ្យកើតនៅក្នុងព្រំរូបព្រំអរូបព្រំបត្រៃណគមជាបាបនៃលោកតរៈធัวក្នុងអដ្ឋថាសលេកសោតបីដកលេខ20អាហ្នឹងឲ្យយើងដឹងសម្បត្តិដែលយើងមានណាយើងមានហាក់ដូចងាយហ្នឹងហើយប៉ុន្តែឧបនិស្ស័យសន្សំក្រៃលែងមកហើយបានយើងប្រាថ្នាឲ្យបើថាមិនទាន់បានដល់ព្រះនិព្វានគាត់ថាកុំឲ្យវង្វេងខ្វៀងបរតនត្រ័យឲ្យបានកើតជួបពុទ្ធប្រសង្ឃជួបសប្បុរសបំណងប្រាថ្នាអញ្ចឹងមកណាបុណ្យយើងមានមកហ្នឹងណាបានព្រះពុទ្ធអង្គទ្រង់ជ្រាបហើយហើយឥឡូវជាក់ស្ដែងយើងបានតៃណគមមែនហ្នឹងហើយហើយគុណចាស់នឹករលឹកថែមទៅទៀតមើលបន្ទាប់ពីព្រះអង្គរែកនិព្វានទៅដែលព្រះអង្គទ្រង់យកបតិខ្វល់ខ្វាយព្រះអគ្គសាវកព្រះសិរីបុត្ររៀបចំបែបផែនសង្កេយនាអីអីហ្នឹងមើលក្នុងសង្គីតិសោតរូបរួមពធัวឡើង1014ធัวក្នុងបីដកលេខ19ណាសង្គីតិសោតហ្នឹងហើយតិសុត្តរៈសោត550ធัวណាហ្នឹងហើយបើសង្គីតិសោតយើងយើងលំបាកបោកបន្តិចតើយើងបោកតាមពួកធัวហ្នឹងមកហើយច្រើនទៀត1014ធัวហ្នឹងព្រះកថាលោកប្រាប់ហើយបើតិសត្តរៈសោតយើងស្រួលស្រួលបោកធัวចូលគ្នាទេព្រោះព្រះធម្មសេនាបតីសំដែងព្រះសិរីបុត្រសំដែងណាន័យថាពួកធัวមួយរហូតដល់ពួកធัว10ទៅហើយ10ហ្នឹងធัวមានឧបការៈគុណច្រើននេថករណធัว10ចឹងណាហើយធัวដែលក៏បីចម្រើនធัวដែលក៏បីកំណត់ដឹងធัวដែលក៏បីលះបង់ធัวជាចំណែកនៃក្តីសាបសូន្យធัวជាចំណែកនៃគុណវិសេសធัวដែលចាក់ធ្លុះបានដោយក្រធัวដែលក៏បីឲ្យកើតឡើងធัวដែលក៏បីដឹងដោយញាតបញ្ញាធัวដែលក៏បីឲ្យជាក់ច្បាស់ហ្នឹងហើយ10 10ដងទៅ100ហើយដល់ទៅបូកពួកធัว1 1 10ដង10 ហើយនឹង9 10ដង90បូកចូលគ្នាទៅបាន100ទៀត200ណាហើយបូកធัว2 10ដង20ហើយនឹង8 10ដង80បូកគ្នាទៅ100ទៀតហើយបាន300ហើយបូកធัวពួក4 10ដង40ពួក6 10ដង60បូកគ្នាទៅ100ទៀតហ្នឹងហើយហ្នឹងហើយបាន500ណាហ្នឹងហើយ500ហើយនៅពួកធัว5តែឯង5 10ដង50ហ្នឹងហើយអញ្ចឹងធัวហ្នឹងក្នុងតសតរៈសោតហ្នឹង550ធัวទាំងព្រះសិរីបុត្រម្ដាយហ្នឹងបែបផែនសង្ឃេយនីព្រោះព្រះអគ្គសាវកហ្នឹងបរិនិព្វានទៅពីរអង្គហ្នឹងនៅព្រះអគ្គសាវនៅព្រះមហាសាវកធំទី3ហ្នឹងហើយមិនហៅអគ្គសាវកមានតែពីរអង្គស្ដាំឆ្វេងហ្នឹងប៉ុន្តែមហាសាវកធំទី3គឺព្រះមហាកស្សបៈហ្នឹងហើយខ្ញុំណាគ្រាន់តែរំលឹកពុទ្ធបរិស័ទយើងឲ្យបាននឹករលឹកថាព្រះអរហន្តដែលខំប្រឹងប្រែងជាយាមបតមសិគេយនាហ្នឹងណាតាំងពីព្រះអង្គបរិនិព្វានទៅបាន3ខែប៉ុន្តែយកប្រតិទុកដាក់តាំងពីចែកព្រះបរមសារីរិកធាតុហើយនៅមកុដពន្ធនៈចែកដីហ្នឹងគឺព្រះមហាកស្សបៈប្រកាសដើម្បីចង្គេយនាហ្នឹងឯងហើយព្រះអនន្តក៏ទៅតែបានសម្រេចព្រះរហ័តក្នុងវេលាចិត្តភ្លឺព្រឹកឡើងចូលគេយនាហ្នឹងឯងហើយព្រះសង្គីតកាចាសិទ្ធិព្រះអរហន្តបដិសម្ពិទា500អង្គហ្នឹងដែលជ្រើសរើសបាន500អង្គហ្នឹងណាតើដោយខំប្រឹងធ្វើរហូត7ខែហ្នឹងណាព្រះអរហន្តណាការងារព្រះអរហន្តណាលោកមានធ្វើដើម្បីប្រយោជន៍ខ្លួនលោកឯណាមើលជាព្រះអរហន្តហើយមានត្រូវការអរិយមគ្គអីទៀតចាំតែថ្ងៃបរិនិព្វានតាប៉ុន្តែកិច្ចការងារព្រះអរហន្តនឹងធ្វើដើម្បីយើងណាពួកយើងចូលនៅក្នុងអនាគតាំងសញ្ញាណរបស់ព្រះអរហន្តណាគឺត្រូវបានប្រយោជន៍ណាពីបត្រៃបីដកហ្នឹងបើអត់ប្រយោជន៍ព្រះអរហន្តធ្វើអីហើយអ្នកដែលត្រូវបានប្រយោជន៍ហ្នឹងបើមិនមែនពុទ្ធបរិស័ទយើងទេណាណាទៅវិញទៅឥឡូវនេះយើងមើលមើលអ្នកណាដែលត្រូវបានប្រយោជន៍ពីបត្រៃបីដកហ្នឹងបើមិនមែនពុទ្ធបរិស័ទយើងពុទ្ធាំងសរណង្ឆាមិធម្មំសរណង្ឆាមិហ្នឹងមានពធជាសរណៈហ្នឹងព្រះបរិយត្តិធម៌ហ្នឹងឯងមានមគ្គផលនិព្វានក៏តាមហ្នឹងធម្មំសរណង្ឆាមិនេះយើងឧស្សាហ៍ស្ដាប់ឧស្សាហ៍រៀនឧស្សាហ៍ប្រព្រឹត្តបរិបត្តិតាមណាហ្នឹងឯងហ្នឹងធម្មំសរណង្ឆាមិហ្នឹងឯងហើយបើមិនមែនពុទ្ធបរិស័ទយើងទេហើយសម័យសប្ងៃសម័យលោកតរៈធាតុសម័យលោកតរៈធัวនៅទៀតសប្ងៃហ្នឹងណាហើយបើមិនមែនលោកតរៈធัวសម្រាប់ដល់ពុទ្ធបរិស័ទយើងទេសម្រាប់ដល់នរណាទៅវិញវាអត់ដែលមានហេតុផលអីដែលអត់បានទទួលបត្រៃបីដកមកបដិបត្តិហើយស្រាប់បានសម្រេចមគ្គផលវាអត់មានជាឋានៈដែលអាចប្រព្រឹត្តទៅបានទេមិនមែនជាហេតុទេគេសម្រាប់អរិយមគ្គតើមានវិបស្សនាវិបស្សនាតើមានការប្រណិបត្តិសិលសមាធិបញ្ញានឹងឯងចឹងគោលធัวហ្នឹងក្បួនយុទ្ធសាស្ត្រហ្នឹងឯងមានសិលជាទីតាំងជ័យភូមិទៅមានការដុតស្បៀងខ្មាំងដោយសមាធិរងាប់និវរណៈធัวទៅបានបញ្ញាមានកម្លាំងទៅកម្ចាត់អវិជ្ជាបានដោយវិបស្សនាឲ្យសម្រេចអរិយមគ្គហ្នឹងសម្រាប់អ្នកដែលទទួលយកបត្រៃបិដកមកបរិបត្តិណាហើយដែលគម្ពីរសម្ដែងប្រាប់មកថាសម័យសប្ថ្ងៃសម័យលោកតរៈធัวសប្ថ្ងៃហ្នឹងទៅក្នុងអដ្ឋថាភិក្ខុនីខណ្ឌកវណ្ណនាក្តីក្នុងអដ្ឋថាសង្យុត្តនិកាយអង្គុត្រនិកាយអីមានច្រើនណាប្រាប់ពីសម័យដែលនៅលោកតរៈធัวសប្ថ្ងៃហ្នឹងហើយបើមិនមែនពុទ្ធបរិស័ទស្រុកខ្មែរយើងទេណាណាទៅវិញទៅពុទ្ធបរិស័ទយើងពេលភិក្ខុសង្ឃស្រុកខ្មែរយើងល្បីធ្ងន់នៅក្នុងធម្មវិន័យក្នុងការប្រព្រឹត្តបរិបត្តិហ្នឹងឯងហើយត្រូវគ្នានឹងស្រុកខ្មែរយើងពុទ្ធសាសនាចម្រើនឡើងទៀតមកដល់សប្តាហ៍ថ្ងៃហ្នឹងហ្នឹងខ្ញុំណាគ្រាន់តែរំលឹកឲ្យយើងសប្បាយចិត្តណាហើយហេតុផលពិតណាមិនមែនគ្រាន់តែលើកយកមកគ្រាន់តែឲ្យពុទ្ធបរិស័ទជឿទេមិនមែនគ្រាន់តែឲ្យជឿទេឲ្យមានបញ្ញាពិចារណាតាមនឹងទៅហ្នឹងឯងជាក់ស្ដែងពុទ្ធសាសនាស្រុកខ្មែរយើងមកសប្តាហ៍ថ្ងៃបងប្អូនកូនចៅស្ដាប់ធัวដោយសារមានវិទ្យុហើយដោយលោកគ្រូ សភាពគាត់មានប្រសាសន៍យ៉ាងបានស្ដាប់តាមវិទ្យុប៉ុស្នេះប៉ុស្នោះអីសពគ្រប់ចឹងទៅពុទ្ធបរិស័ទយើងមានឧបនិស្ស័យធ្វើបុណ្យជាមួយអង្គនេះបុណ្យជាមួយអង្គនោះចឹងទៅលោកគ្រូនេះអ្នកគ្រូនោះអីចឹងទៅបានសិក្សារៀនសូត្រចឹងទៅសម្បើមដោយការផ្សព្វផ្សាយពធហ្នឹងណាហ្នឹងហើយហើយរៀនប្រព្រឹត្តបរិបត្តិទៀតណាមានសិលបោសុតអីអីទៀតក្មេងៗអីអីហ្នឹងពីដើមចំនួនមុនសម័យលោកប៉ុលពតកុំនិយាយដល់ទៅក្មេងតែចាស់ហ្នឹងណាមួយជីវិតគាត់អត់ឲ្យបានសមាទានបោសុតផងហ្នឹងហើយបើដូចម៉ែខ្ញុំអីគ្រាន់តែសិល5ហ្នឹងអត់ទាំងបានផងណាធ្វើទានធ្វើអីដាក់បាតលោករហូតដើម្បីដាក់បាតលោកមុខផ្ទះប៉ុន្តែឲ្យសមាទានសិលឲ្យជាប់ខ្លួនអត់ទេណាគ្រាន់តែថាសម្បត្តវិរតិអាហ្នឹងគាត់មានតាមហ្នឹងណាហ្នឹងមិនចេះតែទៅស្លាប់អីណាទៅពីទៅពះទេចេះអាណិតចេះអីអាហ្នឹងហៅសម្បត្តវិរតិតែឲ្យសមាទានសិលអត់ទេណាហ្នឹងឯងមកភូមិមិនមែនសបោទេណាមកភូមិរួនអ្នកកាន់សិល5ក្រទេអានេះពុទ្ធបរិស័ទយើងចាស់ចាស់នឹកលឹកមើលនឹកលឹកនៅភូមិយើងចាស់ចាស់នៅមើលមានណាកាន់សិល5សមាទានសិលកម្រណាស់ណាហ្នឹងហើយមានតែវាក្រហើយដល់ទៅបោសុតទៀតរត់ទៅក្រទៅទៀតអត់ងាយទេក្រធัวស្ដាប់អត់មានផ្សព្វផ្សាយអីសប្ងៃមើលវិទ្យុពុទ្ធសាសនាទៀតហើយសំដែងអញ្ចឹងផ្សព្វផ្សាយផ្ទាល់ទៀតលោកចាស់ថតទៅប្រុសទៅគុណចាស់បង្រៀនព្រះអភិធម្មអីទៅយប់តាមសំគួរមួយម៉ោងមួយម៉ោងទៅបង្រៀនបាលីទៅអីទៅសម្បើមមែនទេណានេះដែលជាសញ្ញាសម្គាល់ច្បាស់លាស់ថាពុទ្ធសាសនាស្រុកខ្មែរយើងចម្រើនណាហ្នឹងហើយចម្រើនហើយបុណ្យយើងមានមកអត់បានស្លាប់ក្នុងសម័យខ្មៅសម័យខ្មៅហ្នឹងមិនមែនគ្រាន់តែខ្មៅត្រៀកខ្មៅពាក់ខ្មៅសម័យលោកពតហ្នឹងណាអាខ្មៅយើងអត់ទាន់មានការចេះដឹងយើងមិនទៅកាន់លទ្ធិសាសនាដទៃប៉ុន្តែយើងមានតាន់ដឹងថាពុទ្ធហ្នឹងយ៉ាងម៉េចពធយ៉ាងម៉េចប្រសង់យ៉ាងម៉េចហ្នឹងហើយត្រៃណគុំមានទេប៉ុន្តែវាសៅម៉ងមកអំពីអត់បានដឹងច្បាស់ហ្នឹងហើយអញ្ញាណៈសៅម៉ងត្រៃណគុំហើយមិឆាញាណៈទៀតដឹងខុសទៀតសង្សយៈទៀតហ្នឹងឯងខ្លះនោះមិនមែនកាន់លទ្ធិសាសនាអីដទៃទេប៉ុន្តែថាបើពុទ្ធអង្គអស្ចារ្យចាំបាច់ប្រុសអ្នកមានឧបនិស្ស័យទៅអីមិនកុំប្រុសទូទៅអីចឹងទៅហ្នឹងឯងមកពីអត់ជ្រាបប្រគុណហ្នឹងឯងគឺទោះជាព្រះសម្មាសម្ពុទ្ធព្រះវិជ័យកពុទ្ធព្រះអរហន្តព្រះអរហន្តតីអីក៏ដោយគឺត្រូវនៅក្នុងហេតុផលបរមត្តទាំងអស់អត់មានស្អីខុសហេតុផលបរមត្តទេហ្នឹងឯងត្រូវនៅក្នុងសច្ចធម៌អីតែព្រះអរិយបុគ្គលលោកមិនទៅเตรียมទាស្អីពីពុទ្ធអង្គទៀតអស្ចារ្យពុទ្ធអង្គត្រឹមតែព្រះអង្គបានត្រាស់ជាពុទ្ធហើយត្រាស់ដឹងចតុរារិយសច្ចហ្នឹងណាហើយព្រះអង្គសម្ដែងឲ្យអ្នកដទៃត្រាស់ដឹងផងហ្នឹងណាព្រះអរិយបុគ្គលដែលលោកបានសោតាបត្តផលជាដើមទៅលោកអត់ទៀមទាអីពុទ្ធអង្គទៀតទេថាពុទ្ធអង្គមិនក៏មិនចេះមិនចោះអីទៀតអត់ទេអស់ក្រៃលែងហើយដែលថាព្រះអង្គសម្ដែងពធប្រាប់ហេតុផលបរមត្តមកទៅគឺថាបានឃើញសច្ចធម៌ហ្នឹងណាអស្ចារ្យក្រៃលែងដឹងគុណពុទ្ធពុទ្ធានុសតិរហូតជាវិហារធម៌របស់ព្រះសោតាបានណាពុទ្ធានុតិធម្មានុតិសង្ឃានុតិសីលានុតិចាគានុសតិហើយទី6ទេវតានុសតិហ្នឹងក្នុងតសតរៈសូត្រចូលនៅក្នុងធัวភាវេតបធัวធัวដែលក៏បីចម្រើនអនុសតិហ្នឹងឯពុទ្ធបរិស័ទយើងដល់តែជ្រាបគុណបរតនត្រ័យនេះយើងគិតមើលថែមទៀតមើលគិតមើលហ្នឹងឯងត្រង់ឯថាយើងអស្ចារ្យបណ្ណាទៅយើងនេះអាត្មាយើងនេះដែលព្រះអរហន្តរាប់ពាន់អង្គម៉ឺនអង្គណាប្រឹងប្រែងដើម្បីយើងណាតើយើងនឹងស្អីជាមួយព្រះអរហន្តហ្នឹងបានជាព្រះអរហន្តប្រឹងប្រែងម្លេះដើម្បីយើងណាយើងវាអាចគិតថាយើងខ្វៀងគំនិតកន្លែងហ្នឹងណាយើងអាចគិតថាព្រះអរហន្តបឋមអង្គយានាអីការងាររបស់ព្រះសង្ឃចឹងទៅគ្រាន់តែទៅថ្វាយអង្គមអីចឹងទៅហ្នឹងឯងហើយព្រះអរហន្តមានកតាំងករណីយ៉ាងគេថាកិច្ចដែលត្រូវធ្វើបានធ្វើហើយមានកិច្ចអីដើម្បីខ្លួនលោកទៀត នៅចាំតែថ្ងៃបរិនិព្វានទេប៉ុន្តែកិច្ចដែលព្រះអរហន្តធ្វើហ្នឹងធ្វើទៅតាមការយកបតិទុកដាក់របស់ព្រះរាមាពភាហើយដើម្បីប្រយោជន៍យើងហ្នឹងឯងហើយដោយទុតិយសង្កេយនាអីមើលមើលទាំងព្រះយោមុនទៅដែនវជីពួកវិខវជីសុំពិភាក្សាដកសិក្ខាបទអីអីចឹងទៅលោកអត់ព្រមនាំគ្នាទៅពាត់កត់លោកលោកខោះចេញពីកត់មកមក92ស្រុកលោកនោះប្រជុំភិក្ខុសង្ឃរាប់ម៉ឺនអង្គណាយកបតិទុកដាក់នឹងធម្មវិន័យហ្នឹងណាដើម្បីយើងណាហើយយើងសួរខ្លួនយើងយើងជាជាស្អីបានជាព្រះអរហន្តយកចិត្តទុកដាក់ជាមួយយើងជាស្អីហ្នឹងជាអ្នកមានបុណ្យណាមានបុណ្យត្រូវត្រូវបានបត្រៃណគុំសម្រាប់អ្នកផលរៀងអង្គរៀងខ្លួនអាហ្នឹងហ្នឹងហើយគ្រាន់តែខ្ញុំណានិយាយពីបត្រៃណគុំដែលយើងតែងតែប្រកាសពុទ្ធាំសរណង្ឆាមិហ្នឹងណាហើយមានសទ្ធាសិលសតចាគៈបញ្ញាហ្នឹងណាហ្នឹងឯងតែគុណក្រៃលែងជាងនឹងទៅទៀតរៀងអង្គរៀងខ្លួនដែលអាចសម្រេចបានហ្នឹងជាអ្នកមានបុណ្យអាចសម្រេចបានអញ្ចឹងបានព្រះអរហន្តយកបតិទុកដាក់អនុគ្រោះមិនមែនព្រះពុទ្ធអង្គបរិនិព្វានទៅចោលយើងទេគឺណាព្រះពុទ្ធអង្គគិតកូនណាយើងមានឧបនិស្ស័យជាកូនរបស់ព្រះអង្គណាធ្វើបុណ្យអនេកជាតិមកណាបានមកជាកូនព្រះពុទ្ធមានព្រះធម៌ជាមេត្តាមានព្រះសង្ឃជារៀមច្បងណាព្រះអង្គផ្ដាំផ្ញើឲ្យឲ្យកូនឯងរស់ប្អូនហ្នឹងឯងរបៀបអញ្ចឹងណាហ្នឹងឯងហើយរស់ប្អូនណាប្អូនកូនឯងមេចាប់ទៅហ្នឹងឯងទៅបំរើមេទៅស្វែងរកយកមកវិញហ្នឹងឯងអញ្ចឹងព្រះសង្ឃរស់យើងហ្នឹងណាបោះខិតបានរស់យើងគឺបត្រៃបីដកហ្នឹងឯងដល់តែយើងបានអានត្រៃបីដកទៅបានដឹងថាអូព្រះពុទ្ធជាបិតារបស់យើងតើព្រះធម៌ជាប្រមេតាព្រោះបើអត់មានព្រះធម៌មានពុទ្ធបរិស័ទមកពីណាទេព្រះសង្ឃតាំងពីអេហេវិខុប្រសម្បទាអីអីហ្នឹងមកហ្នឹងឯងគឺអាស្រ័យប្រអោសរបស់ព្រះអង្គហ្នឹងហើយព្រះអង្គសម្ដែងចំពោះភិក្ខុ92ដែលទៅថ្វាយអង្គមសុំកម្មាទោសព្រះអង្គនៅវត្តចេតពុនណាអ្នកទាំងឡាយកើតពីមាត់តថាគតតែអត់ស្ដាប់ពាក្យតថាគតព្រះអង្គសម្ដែងអញ្ចឹងហ្នឹងឯងហើយបានព្រះអង្គលើកពីទីខីតិកោសលនឹងប្របីតាព្រះបរមពុរិស័ទហើយព្រះអង្គទីខេវុកមាណានឹករលឹកឃើញពេលរបស់ប្របីតាណាកុំគិតកាលវែងកុំគិតកាលខ្លីពីវេរាមិនស្ងប់រងាប់តែដោយការចងទាទេពីស្ងប់រងាប់ដោយការមិនចងទាហ្នឹងឯងនឹងបៃតាផ្ដាំផ្ដាំហ្នឹងគឺដាំជាអាកំបាំងទៀតណាព្រោះស្ដេចព្រះរាណសីទៅដណ្ដើមយកនគរកោសលបិតាព្រះបរមពុរិស័ទកាលហ្នឹងព្រះបរមពុរិស័ទមិនតន់ប្រសូតទេវាយដណ្ដើមបានទៅព្រះជាបន្លំខ្លួនមិនរត់ទឹកពួនកិច្ចអីណាទៅទៅសំងំនៅព្រះរាណសីហ្នឹងឯងចឹងទៅដូចថាធ្វើឲ្យគេអត់ចាប់ផ្លឹកមិនសមថាបែរជាបញ្ច្រាស់មកពួននៅព្រះរាណសីទៅធ្វើធ្វើអ្នកបំរើស្មូនឆ្នាំងណាស្ដាច់ស្ដាច់ដាច់កោសលដែនកោសលហ្នឹងឯងហើយក៏បានប្រសូតព្រះបរមពុរិស័ទទៅនឹកនឹកក្រែងលោក្រែងលោមានអន្តរាយគេសម្លាប់បំបត្តិសម្លាប់ផ្ដាច់ពូជអញ្ចឹងក៏រៀបចំព្រះបរមពុរិស័ទនៅព្រះរាជកុមារដូចថាឆ្លាតឆាប់ដឹងក្តីបញ្ជូនឲ្យទៅរៀនហ្នឹងឯងហើយសេនាបតីសេនាបតីនគរព្រះរាណសីហ្នឹងស្គាល់ស្គាល់អត់មាត់កអីទាំងអស់ណាវាយ៉ាប់អាខ្មាន់ប្រកេះខ្លួនឯងនេះដឹងទៅយកចិត្តយកថ្លើមក្រាបទូលដល់ស្ដេចកាសីហ្នឹងឯងចឹងហ្នឹងខ្មាន់ប្រកេះខ្លួនឯងហ្នឹងនៅនៅនគរកោសលហ្នឹងឯងហ្នឹងក្នុងទីខីតិកោសលពជាដកបញ្ញកនិបាត ហ្នឹងហើយវាមានអញ្ចឹងមនុស្សហ្នឹងហើយសេនាបតីផងសេនាបតីរបស់ស្ដេចនគរពារាណសីហ្នឹងហើយពារាណសីហ្នឹងដែលមកដដើមយកដែនកោសលហើយសេនាបតីហ្នឹងដែលដែលដឹងតែស្ដេចរត់គេចពួនសងំអត់មាត់អីទាំងអស់ហ្នឹងហើយមានចិត្តធัวចិត្តសន្តោសអញ្ចឹងណាហ្នឹងហើយប៉ុន្តែអាគ្នាឯងហ្នឹងណាហ្នឹងហើយដល់អញ្ចឹងចាប់ព្រឹបយកទៅទីបហាជីវិតមនុស្សមើលតាមផ្លូវ។